ពីសាមាន4ប្រភេទមានជីរ៉ូតាមផ្លាស្ទិកជីស្ទិកជាមួយនឹងផ្លាស្ទិកបំផាចឹងខ្សែ8និងខ្សែ10មានន័យថា4នោះទៅខ្សែ8 2នោះខ្សែ10 2នោះចឹងអានេះខ្សែ8 2នេះខ្សែ10ខ្សែនេះប្រើជាមួយនឹងជីរ៉ូគុកពេញវិញរបស់របស់ជីរ៉ូហើយនឹងស្ដាប់ផ្លាស្ទិកតែអានេះប្រើបានជាមួយនឹងជីស្ទិកហើយបំផាតាមមួយដល់ទៅបាក់ថាប្លាស្ទិកអ៊ីស្ទិកនេះវាបានសំខាន់អញ្ចឹងហើយធ្វើអាផាច់8អស់ហ្នឹងផាច់ហ្នឹងមានប៉ារ៉ាមេជីរ៉ូប៉ារ៉ាមេជីរ៉ូយើងប្រើថាអីអត់ first ball NC មិន SC ដែរអត់មានបង្ហៃដល់មកដល់ហ្នឹងគេកាត់ពីទៀតមក